ជុំយាបងប្អូនបាទគូដែលបងប្អូននឹកស្មានមិនដល់ថានឹងអាចប៉ះគ្នាបាទឥឡូវគឺសឹងថាច្បាស់ 100% ហើយបងប្អូនដោយឃើញបាទសំណេររបស់បងប្រុសបាទដែលជាវិធីករនៅក្នុងស្ថានីយ៍ទូរទស្សន៍ PNN បាទគាត់បងហ្វីបាទគាត់បានបោះហោះបាទកាលពីព្រឹកមិញបាទខ្ទង់ផែជាបាទម៉ោងប្រហែល 9:10 អីហ្នឹងបាទគាត់បានបង្ហើបថាកីឡាករបាទពេជ្រសម្បត្តិអាចនឹងត្រូវប៉ះជាមួយនឹងរិនដេវីតនៅក្នុងខែ9បាទពោលគឺខែក្រោយនេះទៅហើយបងប្អូនបាទគាត់លើដំណឹងនេះភ្លាមបាទបងប្អូនយើងដែលជាអ្នកគ្រប់គ្រងគុណខ្មែរនឹងមានការភ្ញាក់ផ្អើលមែនទែនបាទដោយសារមិនបងប្អូនបាទខ្ញុំធ្លាប់លើលោកអញ្ញាស្រីចន្ទធនបាទគាត់បានប្រកាសថាគាត់អត់ចង់ឲ្យបាទក្លឹបកីឡាករក្លឹបរបស់គាត់នឹងប៉ះជាមួយនឹងក្លឹបរបស់លោកគ្រូពេជ្រសុផានទេដោយសារតែបាទក្លឹបលោកគ្រូពេជ្រសុផាននេះដើមឡើយគឺទទួលបានការឧបត្ថម្ភពីលោកអញ្ញាស្រីចន្ទធនដូចជាកាលនោះដូចជាលោកអញ្ញាជាអ្នកប្រួយផ្ដើមផងបាទអញ្ចឹងហើយគាត់អត់ចង់ឲ្យក្លឹបបាទអតីតក្លឹបចាស់របស់គាត់នឹងប៉ះគ្នាជាមួយនឹងក្លឹបថ្មីទេបាទជាក់ស្ដែងគឺកីឡាកររិនដេវីតនេះបាទនៅក្លឹបរបស់លោកញ៉ាស្រីចន្ទថនហើយពេជ្រសម្បត្តិនេះនៅក្លឹបគ្រូបាទពេជ្រសុផាន់អញ្ចឹងមកប៉ះគ្នាមានន័យថាដូចជាបាទសិស្សរួមគ្រូប៉ះគ្នាអញ្ចឹងបងប្អូនបាទនេះវាយើងនិយាយទៅបាទយកឧទាហរណ៍ព្រោះថាភាគច្រើនគឺមិនសូវមានប៉ះគ្នាទេបាទហើយពីមុនមកក៏មានបងប្អូនយើងធ្លាប់គូផ្គងច្រើនបាទពេជ្រសម្បត្តិជាមួយនឹងរិនដេវីតបាទឥឡូវនេះអាចប្រហែលជាច្បាស់ការខ្ទង់ប្រហែលជា 90% ហើយថាពួកគេទាំងពីរនាក់នឹងប៉ះគ្នាហើយឮលេងមកថាមានការដាក់ខ្សែក្រវ៉ាត់ឲ្យទៅតាមទៀតបងប្អូនបាទគីឡូ60បាទមានការដាក់ខ្សែក្រវ៉ាត់ឲ្យពួកគេទាំងពីរនឹងទៅតាមទៀតយោយបាទអឺបើសិនជាតាមបាទការមើលឃើញរបស់ខ្ញុំបាទកីឡាករពេជ្រសម្បត្តិបើសិនជាប៉ះជាមួយរិនដេវីតរៀងបបាក់បងប្អូនបាទមួយកីឡាករប្រើកម្លាំងបាទមួយទៀតកីឡាករប្រើលក្ខណៈថាវាយអេង IQ ដែរបាទរិនដេវីតមួយរយៈនេះគឺគាត់ប៉កែដៃដែរបាទអញ្ចឹងមានន័យថាកីឡាករបាទលេងដៃប៉ះកីឡាករលេងកណ្ដាប់ដៃហើយបាទអញ្ចឹងខ្ញុំអាចថាបាទឲ្យ50-50ពួកខ្ញុំអត់ច្បាស់ថាយកកីឡាកររូបណាទេព្រោះសត្វតែជា idol នៅក្នុងចិត្តដែរបាទហើយភីរយនោះក៏ខ្ញុំឲ្យស្មើគ្នាដែរកីឡាករទាំងពីរនេះហើយចំពោះបងប្អូនវិញគិតយ៉ាងម៉េចដែរបាទចំពោះការប៉ះគ្នារវាងបាទពេជ្រសម្បត្តិបាទជាមួយនឹងរិនដេវីតបាទបងប្អូនគិតថាពេជ្រសម្បត្តិមានប្រៀបឬមួយក៏រិនដេវីតមានប្រៀបអានេះអាស្រ័យលើការគិតខំប្រឹងប្រែងរបស់ពួកគេទាំងពីរទេបាទហើយណាមួយបងប្អូនយើងមួយចំនួនក៏គាត់អត់ចង់ឲ្យកីឡាករខ្មែរប៉ះកីឡាករខ្មែរដែរប៉ុន្តែធ្វើម៉េចយើងបាទភីច្រើនខ្ញុំឃើញកីឡាករអូខ្ញុំឃើញខាង PNN ភីច្រើនគាត់ចង់បាទក៏ចង់រស់ជើងខ្លាំងប្រចាំតងន់មួយមួយបាទដូចជាការដែលច័ន្ទមនហ៊ឿនទៅតាមខ្សែវត្តជាមួយកីឡាករមេខៀអញ្ចឹងបងប្អូនបាទអញ្ចឹងគាត់ចម្រាញ់បាទអានេះបងខ្ញុំធ្លាប់ភីខ្ញុំខ្ញុំយាយជាមួយនឹងបងវិទីកបងហ្វីបាទគាត់ថាខាងស្ថានីយ៍ទូទាស់ PNN ហ្នឹងចំចម្រាញ់យកបាទលេខ1ក្នុងតំងន់បាទក្នុងតំងន់ឧទាហរណ៍ថា6 63កន្លះអញ្ចឹងបាទរឹកដូចជាកន្លះក៏មេខាជាមួយនឹងបាទច័ន្ទមនហ៊ឿនអញ្ចឹងគាត់ចង់ចម្រាញ់ថាបាទមួយណាជាជើងខ្លាំងចាប់ទុកជា grade A បាទអញ្ចឹងបើសិនជាច័ន្ទមនហ៊ឿនឈ្នះច័ន្ទមនហ៊ឿនជា grade A បាទអញ្ចឹងអ្នកបន្ទាប់ហ្នឹង grade បាទ grade A ដែរប៉ុន្តែលេខ2អញ្ចឹងបងប្អូនបាទអញ្ចឹងដូចជានៅក្នុងគីឡូ60អញ្ចឹងបាទអ្នកដែលខ្លាំងបច្ចុប្បន្ននេះគឺបើយើងបោះឆ្នោតវិញគឺពេជ្រសម្បត្តិនេះហើយបាទជើងខ្លាំងលំដាប់គីឡូ60បាទប៉ុន្តែក៏យើងមិនអាចមើលរំលងបាទកីឡាកររិនដេវីតដែរបាទអញ្ចឹងការប្រកួតនេះគឺចម្រាញ់យកអ្នកលេខ1គីឡូ60អញ្ចឹងបើសិនជាឧទាហរណ៍ណាបងប្អូនបាទឧទាហរណ៍ថារិនដេវីតឈ្នះបាទអញ្ចឹងរិនដេវីតគឺ grade A បាទលេខ1ហើយក្នុងលំដាប់ហ្នឹងបាទពេជ្រសម្បត្តិហ្នឹងគឺលេខ2បាទអញ្ចឹងនឹងមានការរៀបចំការប្រកួតផ្សេងៗទៀតដើម្បីឲ្យប៉ះជាមួយនឹង grade A ហ្នឹងដើម្បីចម្រាញ់យកបាទលេខ1ទៀតបងប្អូនបាទហ្នឹងបងប្អូនប្រហែលជាយល់ហើយខ្ញុំនិយាយប៉ុណ្្នឹងឯងបាទអញ្ចឹងបងប្អូនអាចទស្សន៍ទីទាំងអស់គ្នាថាតើបាទពួកគេទាំងពីរនាក់នេះប៉ះគ្នាទៅ
บ่าเมียนคณะเมียนเปรียบเจียงบ่าอาจกับบันแหน่มวยมาบองโปนบ่าออกก้นบ่าสำหรับการตามนานสนับบ่าออกก้นบ่า